ហ្នឹង ស្ដាប់ហើយយកទៅតាម អឺ ស្ដាប់ហើយ យ៉ាងពិតស្ដាប់នឹងគឺសំខាន់ណាស់ស្ដាប់នោះក៏សំខាន់មួយដែរមិនមែនអត់សំខាន់ទេណាព្រោះការសិក្សាទាំងឡាយគឺសំខាន់បំផុតស្ដាប់នឹងហើយបកហាក់ស្ដាប់នេះនឹងបានអីចូលមើលសពភ្នែកមែនទេខ្ញុំស្ដាប់នឹងគឺសំខាន់ណាស់អញ្ចឹងបានគាត់ស្ដាប់នោះក៏មានអនុសង្សបាទស្ដាប់ដែរណាមែនអត់មើលទេដូចពាក្យអីខ្ញុំនិយាយអីតាក់ទងនឹងសច្ចៈទាំង4អីមិញហ្នឹងហ្នឹងហើយមានទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈហ្នឹងវគ្គសច្ចៈមិញហ្នឹងពីមុនមិនសូវដែលបានស្ដាប់ទេណាហ្នឹងហើយតែឥឡូវដូចខ្ញុំបានដែលនិយាយទៅបានបានស្ដាប់ទៅបានយល់យល់ខ្លះហើយណាពីមុនអត់បានទេ អត់ចង់ឡើងឡងចោល បាទ ស្ដាប់ទៅពួក ស្ដាប់ទៅគាត់យល់អញ្ចឹងមិនដល់ពេលខ្លះរបស់សំខាន់គឺវាមើលអត់ដឹងអាហ្នឹងគេថាមានមោហៈបាំងណាខ្ញុំក៏ដូចគ្នាដែរកន្លែងខ្លះខ្ញុំមិនដឹងថាវាសំខាន់ណាខ្ញុំលងហ្នឹងដល់ពេលទៅស្ដាប់អីទៅពិចារណាអីរៀនទៅលោកគ្រូមកមើលកន្លែងហ្នឹងវិញអឺអានេះសំខាន់ហើយអត់ដែរមើលវាហ្នឹងហើយអញ្ចឹងមិនថារបស់អ្វីអ្វីលើលោកទាំងអស់និយាយភាសាមួយម៉ាត់មកបើយើងមានបញ្ញាក្នុងការមើលសិតតែជាសំខាន់មែនទេសូម្បីតែស្គាល់ចោលក៏សំខាន់ដែរនិយាយឲ្យដល់ទៅមែនទេពីព្រោះអីបើចោលនោះឧទាហរណ៍ថាយើងស្គាល់ចោលនោះច្បាស់យើងអាចមានឧបាយដើម្បីនិយាយជាមួយគាត់ឲ្យគាត់ប្រឆាចពីការលួចបានមែនទេហ្នឹងហើយតែបើយើងមិនស្គាល់ចោលនោះវាចេះទៅលួចទៅមិនស្រួលមកលួចផ្ទះយើងទៀតបើចោលនោះវាមកលួចផ្ទះយើងយើងស្គាល់ចោលនោះវាហ៊ានលួចទៀតឃើញទេហ្នឹងហើយចឹងបានថាអ្វីក៏សំខាន់ដែរឲ្យតែយើងចេះប្រើឧបាយនៃប្រាជ្ញាដើម្បីនិយាយចឹងតែគេថាក្នុងគ្រោះមានលៀបក្នុងលៀបមានគ្រោះមិនប្រកាសថាយើងកំពុងតែនៅក្នុងចំណោមខ្លាកញ្ចក់តោនឹងវាគ្រោះថ្នាក់ទេពេលខ្លះយើងគឺជាមនុស្សសំខាន់សម្រាប់គេវិញក៏ធម្មតាមែនទេហ្នឹងហើយឲ្យតែយើងចេះប្រើឧបាយនៃប្រាជ្ញាឃើញទេខ្ញុំមិនមែនគ្រូចិត្តសាស្ត្រអីទេខ្ញុំមិនមែនដុកទ័រចិត្តសាស្ត្រអីទេតែគឺគាត់ថាពេលខ្លះខ្ញុំនិយាយតាមអ្វីដែលខ្ញុំបានសិក្សាពីលោកគ្រូតាមរយៈព្រះពុទ្ធជាអង្គម្ចាស់តែនិយាយទៅក្នុងក្នុងបំណងគឺគ្មានចង់បានទេនិយាយចង់ឲ្យតែគេយល់បើគេមិនយល់រៀនទៀតហ្នឹងហើយតែនិយាយខ្លះគេយល់ដែរហ្នឹងហើយមានបដិសេធស្ដាប់ទៅគេយល់អញ្ចឹងមានន័យថាអេមានប្រយោជន៍ដែរណាមែនទេស្ដាប់ទៅគេយល់គេគេគេសប្បាយចិត្តហើយមិនមានតែចែច្រើនតែមានតែខ្លះស្ដាប់ទៅគឺគេធុញណាស់ ហ្នឹងហើយ ព្រោះអីពួកគេអត់មានឧបនិស្ស័យ ចា ឃើញសត្វលោកទេអញ្ចឹងហើយខ្ញុំអត់ខឹងទេបើពីមុនវិញខ្ញុំអត់យល់ខ្ញុំខឹងខ្ញុំទៅយល់គាត់តិចបានតែទៅប៉ុណ្ណឹងអត់យល់សោះដូចជេមសុកនិយាយទៅបោកក្បាលនឹងចឹងឲ្យស្លាប់និយាយមិនយល់សោះជេមសុកខឹងគេគាត់ទៅអារែងឡាយមួយបានត្រាប់ទេណាដល់ឥឡូវអត់ទេគួរដឹងសូម្បីតែអ្នកកាត់ជ្រូកនៅចិត្តវត្តចិត្តពុនសម័យព្រះសម្មាសម្ពុទ្ធមិនតែតែជ្រះថ្លាយកទៅជ្រូកម្ដងមកព្រះអង្គទេផងគឺថាចិត្តព្រះហ្នឹងណាណាឃើញទេពេលខ្លះខឹងទៅអូយមានមនុស្សមកពូអែពូអែមកស្ដាប់ធម៌ស្អីទេខឹងទៅហើយគេស្ដាប់គេយល់ទៅគេយល់ទៅសុបាយចិត្តគេអស់ទុកណាគេអស់ទុកគេសុបាយចិត្តគេស្គាល់បញ្ហានៅក្នុងនៃការទុកណាគេសុបាយចិត្តឯងនេះខឹងឃើញទេនោះដូចគ្នាណាដល់មានបញ្ហាហ្នឹងមិនតែស្រាប់ស្រាប់ទៅយល់ទៅគឺមនុស្សវាមានវិបាកកម្មមួយរឿងខ្លួនណាគឺមានអ្នកខ្លះកើតជាស្វាយហ្នឹងជាមនុស្សកើតជាស្វាដល់ពេលមកបានជាកើតជាមនុស្សទៅនិយាយឲ្យយកស្ដាប់ឯងនិយាយមនុស្សធម៌ពុទ្ធអត់ទេក្លើក្លែងក្លំចេះចង់អាខ្លួនឯងនេះមានទុកក្នុងអាចចោលតែចឹងឃើញទេអាហ្នឹងយល់ដល់ហេតុទៀត ពុកប្រាប់ពុកឲ្យយើងនិយាយផងស្ដាប់ ណា ចូលចិត្តស្ដាប់យើងផង បាទព្រោះគាត់គិតថាចូលចិត្តធ្វើម៉េច ទៅដើរលេងវ៉ទៅដើរលេងដើម្បីឲ្យវាបាត់តែសោះធម៌ទៅដើរលេងចង់ធ្វើអីដែលខ្លួនឯងចង់ដល់មកវិញក៏ទៅបណ្ណាឃើញទេ ខ្ញុំធ្លាប់ណែនាំភ័ក្រអាន បាទហ្នឹងហើយអាហ្នឹងមានតែចឹងហើយដែលដល់តែយើងយល់ពិតប្រកបទៀតយើងអត់ទៅខឹងមួយអ្នកមិនយល់ទេយើងអត់ខឹងទេព្រោះយើងយល់ដល់ហេតុណាយើងចឹងតា។